មេឃភ្លៀងរលឹមស្រេចស្រេចចឹងដាក់បុកល្ហុងបងប្អូនអើយណាខ្លះចូលចិត្តធីមបុកល្ហុងមក ឃ្លានបុកល្ហុងចង់ញ៉ាំបុកល្ហុងមិនថាថ្ងៃយប់ទេចាឃ្លានទាំងយប់បុកទាំងយប់តែម្ដងមកជួបជុំបងប្អូនក្រុមគ្រួសារគ្នាច្រើនណាស់បងប្អូនធ្វើបុកល្ហុងចាហើយមានត្រីបំពងត្រីបំពងខ្ចង់អាំងខ្ចង់អីទៀតដែរបងប្អូនមិនតែគឺដែលខ្ញុំនាមកអង្គុយនេះគឺធីមបុកល្ហុងអញ្ចឹងឯងក៏អង្គុយថតធីមបុកល្ហុងសិនព្រោះអីបុកល្ហុងនេះត្រូវជាមួយនឹងនំបញ្ចុកឆ្ងាញ់ណាបងប្អូននាំគ្នាធ្វើញ៉ាំចាំមេឃភ្លៀងរលឹមស្រេចស្រេចស្រេចរលឹមសឹងមកយប់តភ្លឺថ្ងៃដែលខ្ញុំទៅលេងហ្នឹងបងប្អូនពន់តែមើលនេះឡងដំណងមែនទែនខ្ញុំអ្នកបញ្ចូលសំឡេងម្ដងទៀតនឹករសជាតិស្នាដៃម៉ាក់ខ្ញុំចានឹងសៅគាត់នាំគ្នាធ្វើញ៉ាំចាជួបជុំបងប្អូនគឺសប្បាយមែនទែនហើយវីដេអូនេះហ្នឹងគឺខ្ញុំមកគេទៅលេងផ្ទះលំហែចាផ្ទះលំហែ យើងបងម្ដងមកតបាលម្ដងមកតបាលនេះ ធ្វើទុកចោលនៅចំការណាបងប្អូននៅស្រុកខ្មែរព្រោះអីនៅចំការដីធំទលំទលាយចឹងហើយមានកន្លែងក្មេងៗចារកលេងអីចឹងសប្បាយដល់ផ្ទះនៅផ្សារមានណាផ្ទះនៅសាមានកន្លែងរត់លេងអីទេគឺតែកន្លែងលក់ដូររស់ស៊ីម្នាក់ម្នាក់រវល់រៀងរៀងខ្លួនអញ្ចឹងហើយក៏បងប្រុសខ្ញុំធ្វើផ្ទះលំហែចាពេលបងប្អូនមកជុំគ្នាអញ្ចឹងហើយយើងមកធ្វើអីញ៉ាំបែប chill chill អញ្ចឹងណាបងប្អូនចានេះសកម្មភាពហ្នឹងខ្ញុំក៏ចាប់ដើមដាក់ល្ហុងចូលហើយម៉ាក់អ្នកបុកគូអ្នកដាក់ ហើយសៅខ្ញុំក៏អ្នកដាក់គ្រឿងយ៉ាអីបងប្អូនហើយបុកល្ហុងណាតតែមានអ្នកដាក់អ្នកបុកអញ្ចឹងបានសប្បាយមានអ្នកដាក់អ្នកបុកហើយមានអ្នកភ្លក់ទៀតចាចែកគ្នាភ្លក់ម្នាក់ម៉ាត់ម្នាក់មួយម៉ាត់អ្នកណាជួយចិត្តរសជាតិទឹកកាពិក៏ដាក់ទឹកកាពិទៅចាបុកល្ហុងដែលខ្ញុំធ្វើនឹងអត់មែនខ្ញុំធ្វើទេខ្ញុំគ្រាន់តែអ្នកថតទេសៅខ្ញុំហើយនឹងម៉ាក់ខ្ញុំក៏ធ្វើមានបុកកាពិផងចារសជាតិនឹងមានច្រើនរសជាតិណាស់បុកនឹងហ្មងដាក់ម្នាក់មួយចានម្នាក់មួយចានដល់ពេលមែនទែនទៅបងប្អូនណៃដល់យប់ទល់ម៉ោង12យប់12តទៅម៉ោង1ម៉ោង2យប់តជាងការ៉ាអូខេទៀតពួកអីដល់យប់តិចទៀតហ្នឹងបងប្អូនអ៊ំអ៊ំគាត់មកលេងក្មួយក្មួយច្រើនគាត់មកលេងណាត់គ្នាមកលេងនៅផ្ទះចំការពួកអីនៅកន្លែងហ្នឹងវាតលាយយោដីធំចឹងទៅស្រួលមានកន្លែងរត់លេងហើយយប់ឡើងហ្នឹងអ្នកបងប្អូនឃើញទេអ្នកអាំងខ្ចងហើយមានម្ហូបអីខ្លះទេច្រើនណាស់បងប្អូនហើយហើយខ្ញុំនឹងគិតថតបានតិចតិចតែជួបជុំបងប្អូនមកលេងហ៎។